បងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកានអាចស្ដាប់ចុងដឹងជាមួយខ្ញុំសុវណ្ណថ្ងៃនេះយើងមានវីដេអូពិសេសមួយព្រោះថាកន្លងមកយើងនិយាយជាច្រើនទាក់ទងទៅនឹងការវិនិច្ឆ័យពីរបៀបនៃការវិនិច្ឆ័យថាតើគួរវិនិច្ឆ័យលើអ្វីហើយជាពិសេសនឹងគឺការវិនិច្ឆ័យនៅក្នុងទិដ្ឋភាពភិយហ៊ុនប៉ុន្តែយើងមិន توان បានលើកនូវកលលឹកសំខាន់មួយដែលធ្វើឲ្យយើងចុចចៃក្នុងការវិនិច្ឆ័យនោះទេនោះគឺការវិនិច្ឆ័យលើខ្លួនឯងអញ្ចឹងឲ្យបានជាខ្ញុំនាំនូវនិស្សិតម្នាក់ឆ្នាំទី2នៅសាកលវិទ្យាល័យ AMR ដែលឃើញពីត សម្រាប់លາຍនេកការអានសិភៅហើយគាត់បានធ្វើ vlog ជាច្រើនគាត់ review សិភៅផ្សេងៗដែលគាត់បានអានឲ្យសិភៅរបស់អ្នកនិពន្ធនៅស្រុកខ្មែរឬក៏នៅក្រៅប្រទេសជាដើមហើយឃើញថាមានអ្នកចាប់អារម្មណ៍ជាច្រើនលើការអានសិភៅព្រោះថាពួកគេប្រហែលជាចង់អភិវឌ្ឍខ្លួនហើយក៏ចង់រៀនពី technique ឬក៏របៀបនៃការអានសិភៅខ្ញុំហៅគាត់ថាជាចិត្តចង់ដែរព្រោះថាគាត់ទទួលបានអាហារូបករណ៍ទៅរៀននៅក្រៅប្រទេសគឺសហរដ្ឋអាមេរិកហើយអាហារូបករណ៍ទៅរៀនខាងក្រៅគឺមិនងាយបានទេ ហើយភាពជោគជ័យក៏មិនអាស្រ័យលើសញ្ញាបត្រមួយសន្លឹកនោះដែរអញ្ចឹងឃើញដែរក្រៅពីការរៀនគាត់ក៏បានធ្វើវីដេអូជាច្រើនហើយខ្ញុំឃើញគាត់ថាជាសហគ្រិនខ្មែរម្នាក់អញ្ចឹងខ្ញុំនឹងឲ្យសហគ្រិនខ្មែរម្នាក់នេះណែនាំខ្លួនរបស់គាត់បាទអញ្ចឹងទោះស្តីអឺសុខគិតអាចជួយណែនាំខ្លួនឲ្យអ្នកទាំងអស់គ្នាគាត់បានមើលស្គាល់យើងតិចទៅបាទជម្រាបសួរបងសបានហើយក៏ដោយជាជម្រាបសួរអ្នកទាំងអស់គ្នាដែរ អឺខ្ញុំបាត់ឈ្មោះនឿសកឿនអឺសប្តាហ៍ថ្ងៃនេះអឺតាមពេលតទៅខ្ញុំគឺជាអ្នកខាត់សេរីបប៉ុន្តែសប្តាហ៍ថ្ងៃនេះខ្ញុំកំពុងតើសិក្សានៅសាកលវិទ្យាល័យមួយនៅញូវយ៉កអាមស្ថាបត្យរដ្ឋអាមេរិកហើយខ្ញុំគឺជានិស្សិតឆ្នាំទី2ប៉ុន្តែខ្ញុំមកតិនបានចឹងនិយាយថាឌីគ្រីមេជរេប៉ុន្តែខ្ញុំក៏នឹងចាប់យកចំណេះផ្នែកគណិតវិទ្យាក៏ដូចជាសេដ្ឋកិច្ចរួមទាំង minor ក្នុងភាសាចិនផងដែរអឺតាមពេលតទៅខ្ញុំធ្លាប់មករៀននៅសហរដ្ឋអាមេរិកកាលពី ឆ្នាំសិក្សា2017 2018នឹងតាមរយៈកម្មវិធីគេហៅថា AM Exchange Program ហើយខ្ញុំបានមករៀនក្នុងរយៈពេលមួយឆ្នាំនៅរដ្ឋ Pennsylvania បន្ទាប់មកទៀតខ្ញុំក៏ត្រឡប់ទៅខេត្តស িম រាបវិញហើយបញ្ចប់ការសិក្សាឆ្នាំទី12ហើយក៏ដោយមានការជ្រុំជ្រែងយ៉ាងខ្លាំងពីអឺ អ្នកទីប្រឹក្សានៅវិទ្យាល័យខ្ញុំហើយខ្ញុំអរគុណគាត់មែនតេនក៏ខ្ញុំបានឱកាសមករៀនបញ្ញាបត្រនៅញូវយ៉កសប្ដាហ៍ថ្ងៃហ្នឹងសប្ដាហ៍ថ្ងៃហ្នឹងគឺខ្ញុំកំពុងតាមបង្កើតเพจមួយដែលមានឈ្មោះថានឺសខឿនគឺឈ្មោះខ្ញុំនឹងឯងឲ្យជាភាសាអង់គ្លេសហើយក៏ភាសាខ្មែរមូលហេតុគឺប្រហែលខែមុនអំពីដែលខូវីដចាប់ផ្ដើមនៅញូវយ៉កហ្នឹងទៅហើយក៏ខ្ញុំអត់បានទទួលតាទេវិញហើយខ្ញុំស្្នាក់នៅសាលាក៏ខ្ញុំ អញ្ចឹងនិយាយថាអសិលមានអោយធ្វើដែរក៏ខ្ញុំមានអារម្មណ៍ថាខ្ញុំប្រើប្រាស់ទូរស័ព្ទច្រើនក៏ដូចជាកុំព្យូទ័រច្រើនពេលដែលប្រើប្រាស់ហ្នឹងទៅអឺប្រើប្រាស់ Facebook ក៏ខ្ញុំមានអារម្មណ៍ថា News Feed ដែលខ្ញុំបានហ្នឹងគឺសម្បូរពលមានមិនសូវជាល្អដូចជាអញ្ចឹងនិយាយថាការចេញប្រមាថឬក៏ពលមានអវិជ្ជាមានឬក៏ការប្រម៉ូទឬមួយដែរថាមិនសូវជាល្អអញ្ចឹងហើយខ្ញុំគិតថា trend នៅក្នុងអឺនៅក្នុង News Feed ហ្នឹងគឺមិនសូវល្អដូច្នេះក៏ខ្ញុំគិតថា ខ្ញុំប្រហែលជាអាចមានសមត្ថភាពចែករំលែកអវ័យមួយដែលជាអមអាចបង្កចំណុចនិយាយថាអញ្ចឹងនិយាយថាខ្ញុំអាចមានសមត្ថភាពក្នុងការចែករំលែកព័រមៀនតិចតួយក៏ដូចជាចំណេះដឹងតិចតួយអតេតងនៅអមអវ័យអវ័យដែលជាអមផ្ដល់នូវផលវិជ្ជមានក៏ដូចជាជំរុញដល់ការអមអានសុភៅជាដើមហើយខ្ញុំចាប់ពីពេលនោះមកក៏ខ្ញុំចាប់ដើមអមអានសុភៅខ្លះៗដែរខ្ញុំមុនដំបូងខ្ញុំអានគិតដល់ថាហ្នឹងតែប៉ុន្តែអម ខ្ញុំគិតថាប្រហែលជាអាចធ្វើវីដេអូអឺមអឺមហាយក៏អាចចែកអំឡែងវីដេអូនោះនៅក្នុងទៅបើគេមិនបានច្រើនប៉ុន្តែនៅក្នុងក្រុមអឺចឹងនិយាយថា friend ឬក៏ក្រុមមិត្តភក្តិដែលនៅក្នុង friend list របស់ខ្ញុំប៉ុន្តែក្រៅមកទៀតខ្ញុំមិនដំបូងនឹងគឺខ្ញុំផ្ដោតសំខាន់លើស៊ីផៅទាក់ទងនឹងហេរ៉ៃវត្ថុផ្ទើខ្លួនព្រោះចឹងនិយាយថាអ្នកណាក៏ដោយដែរចង់បានស្ថិរភាពហេរ៉ៃវត្ថុសំបីតែខ្ញុំផ្ទើក៏ដោយយើងដាច់លុយអីយើង រកតើគិតមើលវិធីសាស្ត្រណាដែលយើងអាចអំថែថែរិទ្ធសាឬក៏អំទំលប់ផ្សេងផ្សេងដើម្បីអំសន្សំលុយអំឬក៏ពីឆាណែលផ្សេងផ្សេងអំអញ្ចឹងខ្ញុំចែករំលែកច្រើនវីដេអូទាក់ទងនឹងហិរញ្ញវត្ថុក៏ដូចជាពីសិផៅដែលខ្ញុំចាប់ដើមបានអានប៉ុន្តែក្រោយមកទៀតខ្ញុំគិតថាខ្ញុំមិនគួរណាថាអានផ្ដោតលើតើហិរញ្ញវត្ថុតើខ្លួនទេខ្ញុំក៏ចាប់ដើមអានសិផៅផ្សេងផ្សេងរហូតដល់ខ្ញុំអំមួយខែកន្លងនេះទៅខ្ញុំអានសិផៅ អឺដែលខ្ញុំទទួលបានពីប្រទេសម៉ៅហ្នឹងតាមរយៈមនុស្សធម៌ហ្នឹងក៏ចែកអំឡែងឲ្យសភាហ្នឹងគឺនិពន្ធមួយដំបូងគឺដែលចេញពីអដតិការដែលសរសេរដោយបងស្រីកូនចាប់មាសហើយខ្ញុំគឺថាវាជាការអានមួយជាការលេចជាការលើកទឹកចិត្តជាពិសេសទៅក្នុងបរិបត្តិសង្គមសកលដែលមនុស្សធម៌ច្រើនគឺយើងតែងមាន អឺជំង okay. ឺផ so ្លូវចិត្តឬក៏មានការបាក់ទឹកចិត្តច្រើនអញ្ចឹងខ្ញុំគឺថាសុភៅកើតគឺជួយលើកទឹកចិត្តអញ្ចឹងខ្ញុំអានសុភៅនឹងរួចហើយខ្ញុំសុំការអនុញ្ញាតពីអ្នកនិពន្ធកើតកិច្ចរំលៃហើយក្នុងរយៈពេលប្រហែលជា24ម៉ោងមានអ្នកមើលលហោដល់ 1.2k អញ្ចឹងខ្ញុំគឺថាអូខេអញ្ចឹងខ្ញុំអាចចែករំលៃដល់អ្នកផ្សេងហើយក៏ឃើញថាអូមានច្រាប់អារម្មណ៍ពីអ្នកផ្សេងអញ្ចឹងក៏ខ្ញុំចាប់ដើមប្រកាសផេកនេះតទៅជាក់ក្នុងកំឡុង Covid នឹងយើងនៅរៀនធម្មតាដែរឬក៏មិនទៅដូចគេបិទសាលាក៏មិនទៅ អឺឥឡូវបរិបទអមបែបអម Covid ហ្នឹងគឺមានការផ្លាស់ប្ដូរច្រើនដែរអមប៉ុន្តែសម្រាប់ថ្ងៃអមដែលយើងចូលរៀនវិញហ្នឹងគឺឆ្នាំសិក្សាថ្មី2022 2021ហ្នឹងគឺយើងរៀនបែបអម hybrid អញ្ចឹង hybrid ហ្នឹងគឺសះណាជាផ្សះគឺសះអន្តរជាតិដែលក៏អាចចូលមកក្នុងប្រទេសបាន គ <laughs> ឺគាត់នៅសិក្សាពីប្រទេសរបស់គាត់ប៉ុន្តែខ្ញុំដោយសារខ្ញុំអត់បានត្រឡប់ទៅផ្ទះវិញហើយខ្ញុំកំពុងតែសិក្សានៅនេះហើយក៏ស្នាក់នៅនៅក្នុងសាលាហ្នឹងក៏ខ្ញុំអាចរៀននៅក្នុងសាលាហ යි សសភ្នាក់ច្រើនគឺសិស្សដែលនៅក្នុងប្រទេសគឺគាត់ត្រឡប់មកសាលាវិញប៉ុន្តែឋានរៀនយើងគឺមាន remote គឺរៀនតាម online ខ្លះក៏ដូចជាមានទីនៅក្នុងឋានរៀនផងដែរហើយបងចាប់អារម្មណ៍មួយទៀតមែនដូចថាយើងតេកតងជាមួយនិពន្ធផ្ទាល់ អឺដើម្បីអឺដើម្បីអានសពហៅបាទអឺព្រោះតកតងនឹងពលមានពីសភាវគឺអឺគោលបំណងរបស់ខ្ញុំមួយទៀតហ្នឹងគឺខ្ញុំគិតថាមិនសូវជាប្រហែលជាខ្ញុំអត់សូវដឹងច្បាស់ច្រើនប៉ុន្តែអឺខ្ញុំគិតថាខ្ញុំចង់ប្រម៉ូតអ្នកនិពន្ធនៅក្នុងស្រុកផងដែរអញ្ចឹងអឺខ្ញុំក៏បានតកតងផ្ទាល់ទៅគឺតាមរយៈឆាតទៅភីរបស់គាត់ហើយថាបងស្រីឲ្យខ្ញុំអាចជាបច្ចេកវីដេអូនេះបានអត់និយាយតកតងសភាវ អឺមួយទៀតខ្ញុំចង់កោតសរសើរស្នាដៃពួកកិត្តដោយមានចិត្តរំលែកចំណេះដឹងដោយមានអរផ្ដល់ credit ដល់ពួកកិត្តអញ្ចឹងហើយខ្ញុំក៏សូមអនុញ្ញាតពីកិត្តហើយកិត្តថាកិត្តសូមមើលវីដេអូសិនហើយខ្ញុំក៏អរឲ្យកិត្តមើលវីដេអូហើយកិត្តក៏អនុញ្ញាតហើយកិត្តក៏ share វីដេអូនឹងនៅក្នុង page របស់កិត្តអញ្ចឹងហើយបានជាវាជំរុញឲ្យមានអ្នកមើលច្រើនហ្នឹងហើយខ្ញុំអរគុណកិត្តច្រើនមែនទែនហើយខ្ញុំសូមថាខ្ញុំនឹងបន្តកម្ពុជារបស់ខ្ញុំខ្ញុំនឹងបន្តតេកតុងទៅ អ្នកនិពន្ធជនផ្សេងផ្សេងទៀតនៅក្នុងស្រុកខ្មែរដើម្បីចង់និយាយថាចែកមេលេខសុផោតរបស់កើតហើយប្រមូលសុផោតអមទី1ជួយឲ្យមានទម្រង់នៃការអានក្នុងក្រមជាភាសាអាចជាស្ទັບយុវជនក៏ដូចជាការលើកដំណើងនៅស្នាក់ដៃរបស់អ្នកនិពន្ធស្រុកខ្មែរផងដែរនិយាយទៅសុខឿននិងបងបងសុវណ្ណនៅស៊ីមរៀបដូចគ្នាចឹងឲ្យខ្ញុំស្គាល់ហើយរៀនសាលាដូចគ្នាជាមួយគ្នាទៀតនៅឯកាលរិទ្ធសាលាវិទ្យាល័យ High School ហើយយើងចេញពីស្ថានទី1ហើយអញ្ចឹងបាននិយាយយើងស្គល់គ្នាអញ្ចឹងឲ្យបងឃើញ online ជាទៀតទងសភៅហ្នឹងក៏ទៀតទងតែឲ្យស្រួលដែរនៅស្ាយយើងស្គល់គ្នាស្រាញ់អញ្ចឹងអាចជួបគ្នាស្រួលអូខេអញ្ចឹងយើងចូលដល់សំណួរបដ ாய் ទៅអមបងមានសំណួរមួយចំនួនដែរអមសំណួរទី1ថាប៉ៃចរ៉ាន់រៀបរាប់មាញ់តិចដែរព្រោះតែចង់ដឹងប៉ៃច្បាស់តិចថាហេតុអ្វីបានយើងអានសភៅ ហើយสําหรับខ្ញុំគឺមានមូលហេតុមួយចំនួនដែលខ្ញុំអានសភាបទី1គឺចង់និយាយថាអឺវាផ្ដោតនៅក្តីសោកក្នុងអារម្មណ៍គឺការលើកទឹកចិត្តពេលណាយើងបាក់ទឹកចិត្តឬក៏យើងមានបញ្ហាជីវិតផ្សេងឲ្យខ្ញុំគិតថាសិស្សផ្សេងៗប្រហែលជាក៏មានបញ្ហាហ្នឹង កាលណាយើងរៀនក្រៅប្រទេសទៅយើងឆ្ងាយពីស្រុកពេលខ្លះក៏យើងនឹកគ្រួសារអីដែលហើយពេលខ្លះក៏យើងអាចជួបបញ្ហាខ្លះខ្លះដែលអាចធ្វើអារម្មណ៍យើងមិនសូវចិត្តស្រួលបួលឬក៏យើងមានអារម្មណ៍ថាយើង isolated អញ្ចឹងខ្ញុំគិតថាការអានសុភ័យទាំងនេះគឺជាការជួយជំរុញលើកទឹកចិត្តរបស់យើងពេលយើងជួបបញ្ហាអ្វីមួយដើម្បីក្នុងការសិក្សារបស់យើងឬក៏តាមរយៈផ្សេងៗដែរអឺម ហើយមួយទៀតខ្ញុំគិតថាវាជាការជួយចម្រេចនៅបិរិទ្ធនៅចំណាស់ដឹងក៏ដូចជាការត្រិះរិះពិចារណាកាលណាយើងអានសពោអូធថាដូចខ្ញុំលើកអូធពីមុនពីដើមអញ្ចឹងអមតេតតងនឹងហេរានវត្ថុតើខ្លួនខ្ញុំគិតថាវាស្រួលញ៉េទេថាយើងអត់មានលុយឬក៏វាខ្លះយើងកំណត់យើងគឺចង់និយាយថា fix គឺយើងអត់ស្អប់បានគិតច្រើនដែរហើយផ្លូវយើងគិតមួយគឺអម អញ្ចឹងនិយាយថាយើងអត់ស្អបានគិតច្រើនទេអមហើយក៏យើងអាចបានគិតពីគំនិតផ្នែកគំនិតអ្នកផ្សេងអញ្ចឹងកាលណាយើងអានសភៅយើងអាចឃើញគេហៅថា perspective គឺអមទស្សនៈពីអ្នកដតីពីក្នុងចឹងនិយាយថាពីអ្នកដែលគិតឆ្លឹបចុចចៃថាតើធ្វើបែបណាទើបគិតទទួលបានចុចចៃអញ្ចឹងហើយយើងអាចយល់ចំណុចតូចៗទាំងនោះហើយតើគាត់បានកែប្រែជីវិតគាត់ដោយរបៀបណាហើយយល់ចំណុចតូចៗទាំងនោះយល់មកអនាគតនៅក្នុងជីវិតខ្លួនឯងទើបជាមិនអាចធំដុំដូចពួកគាត់ ប៉ុន្តែយ៉ាងហោចដូចខ្ញុំតែនិយាយអញ្ចឹងធ្វើឲ្យយើងប្រសើរជាងខ្លួនឯងពីរម្សងមិញឬក៏ពីរខែមុនឬក៏ឆ្នាំមុននឹងគឺជាមូលហេតុមួយចំនួនដែរខ្ញុំតែងតើគាត់ថាសភាវគឺវាមានស្រៈប្រយោជន៍មែនតើអឺការត្រិះរិះពិចារណាក៏ដូចជាការវិនិយោគលើខ្លួនឯងយូរវែងបាទជឹកថា a good answer ទៅពីពីណាមកអឺតាំងបើទៅខ្ញុំ ខ្ញុំអានសិផៅពីក្មេងប៉ុន្តែកាលពីក្មេងហ្នឹងគឺដោយសារនៅវិទ្យាល័យគឺគេឲ្យសាជំនួយឲ្យអានសិផៅភាសាអង់គ្លេសហើយកាលនោះគឺខ្ញុំចូលចិត្តអានសិផៅបែបកំ plaign ឬក៏បែបអឺអញ្ចឹងនិយាយថាការផ្សងព្រេងអញ្ចឹងសិផៅដែលខ្ញុំចាំជាងគេគឺ Diary of a Wimpy Kid អាហ្នឹងបែបកំ plaign អញ្ចឹងហើយហើយសិផៅមួយទៀតហ្នឹង The Call of the Wild អញ្ចឹងអឺហ្នឹងគឺទាក់ទងនឹងការផ្សងព្រេងប៉ុន្តែក្រោយមកទៀតខ្ញុំមិនសូវជាបានអានសិផៅក្រៅថ្នាក់រៀនទេ អឺសពោដែលយើងរៀននៅក្នុងថ្នាក់ហ្នឹងគឺភៀកចរានអឺអត្ថបទចាស់ចាស់ខ្ញុំផ្ទើខ្លួនខ្ញុំអត់សូវជឿចិត្តណាស់ណាទេព្រោះវាប្រប៉ាត់យល់អឺឲ្យការវិភាគចរានអឺអញ្ចឹងឲ្យសពោភៀកចរានហ្នឹងគឺពីឆ្នាំឧទាហរណ៍1600ឬកំប៉ុន200ឬកំប៉ុន800នឹងជាដើមប៉ុន្តែខ្ញុំអត់សូវបានអានមួយរយៈប៉ុន្តែក្រោយមកទៀតក៏ចាប់ពីពេល COVID អឺ៣បាហាមកខ្ញុំគិតថាខ្ញុំប្រោរប្រាស់ពេលវេលាអត់តិន អឺត្រាំត្រូវទេអញ្ចឹងហើយក៏ខ្ញុំចាប់ដើមបែងចែកពេលវេលាដើម្បីទៅអានសភៅអឺនឹងទៅយល់ទៅក៏បងពូអ្នកអ្នកជឿច្រើនថាដូចគេផ្សោះជឿច្រើនជួយកាននេះក៏អត់អត់ជួយចិត្តអានសភៅទេគាត់ថាថាអត់យល់ទៅហើយតែបីយើងជួយចិត្តសភៅអញ្ចឹងអញ្ចឹងមើលតែសិក្ខាដូចអានសភៅអញ្ចឹងជួយចិត្តអានហើយបីបានជាយើង ច្បពិតអាននឹងកថាមុនដំបងនឹងយើងត្រូវដឹងមូលហេតុថាហេតុអ្វីបានយើងអានអញ្ចឹងហើយពេលខ្លះយើងដូចខ្ញុំពីមុនក៏ដល់ហើយខ្ញុំឃើញអ្នកដតៃឆ្ងល់មកបានគេអានសុភវច្រើនច្រើនមិនប្រាអឺត្រប់ខ្ញុំខ្ញុំអត់អានឲ្យច្រើនទេប៉ុន្តែដូចខ្ញុំថាអញ្ចឹងអានកោម្មងរបស់ខ្ញុំគឺអានហើយយកចំណុចទាំងនោះយកមកត្រេះរៀបចារណាហើយដូច្នេះហើយសុភរបស់ខ្ញុំអាន phic ច្រើនគឺសុភពិត អញ្ចឹងយើងយកចំណុចទាំងនោះគេហៅថា practical use អញ្ចឹងយើងយកចំណុចទាំងនោះយកមកអនុវត្តនៅក្នុងអញ្ចឹងនិយាយថាជីវិតប្រចាំថ្ងៃរបស់យើងពេលខ្លះវាមិនចាំបាច់ថាការចែករំលែកចំណេះដឹងធំធេងណាស់ណាឯងអាចជាការលើឧទានថាឧទាសពលដែលខ្ញុំហៅនឹង limitless គឺគាត់ជំរុញឲ្យថាតេតតងនឹងផ្លូវអារម្មណ៍របស់យើងផ្លូវចិត្តរបស់យើងគឺធ្វើមិនព្រឹកឡើងយើងអង្គុយសមាធិ10នាទីហើយខ្ញុំគឺសប្តាហ៍នេះគឺ មកទឹកយ៉ាងហើយ3 4ដងតាអង្គុយចង់និយាយថាធ្វើអារម្មណ៍យើងស្ងប់ស្ងាត់ហើយទោះបីជាយើងរវល់យ៉ាងណាយើងមានបញ្ហាយ៉ាងណាក៏លើកទឹកចិត្តអញ្ចឹងមូលដំបូងគឺយើងរូមមូលហៅថាហេតុអ្វីបានយើងចង់អានសុភៅសម្រាប់ខ្ញុំគឺមូលហៅដែលខ្ញុំចង់អានសុភៅហ្នឹងខ្ញុំឃើញខ្លួនឯងថាពេលโควิดអឺវិបហាហ្នឹងហើយខ្ញុំស្្នាក់នៅសាលាគឺខ្ញុំដឹកញ៉ាំក្រៅរៀនអឺតែប្រហែលថ្នាក់ហ្នឹងអញ្ចឹងហើយខ្ញុំគឺថា ខ្ញុំប្រើប្រាស់ពាក្យវេលាអត់ល្អទេហើយខ្ញុំមើលដល់រឿងថៃទៀតអញ្ចឹងខ្ញុំគិតថាខ្ញុំប្រើប្រាស់ពាក្យវេលាដូចជាបាទបាទអញ្ចឹងហើយខ្ញុំគិតថាអូខេឥឡូវខ្ញុំត្រូវកែប្រែកាត់ដាច់ហើយអមបែងចែកពាក្យវេលាខ្លះទៅលើអ្វីដែលអាចជួយឲ្យខ្លួនឯងប្រសើរព្រោះយើងអាយុប៉ះណាស់ដែរយើងត្រូវគិតឲ្យវិញឆ្ងាយស្របនាថ្ងៃណាគាត់អញ្ចឹងក៏ខ្ញុំចាប់ផ្ដើមអានសភាវព្រោះគោលដៅគឺចង់អភិវឌ្ឍខ្លួនឯងធ្វើឲ្យខ្លួនឯងប្រសើរជាងមុន I think that um uh, អានក្នុងចំណិតចូលយើទៅដោយសារអាចមកអានសពៅជួនកាលអត់ចង់អានបន្តិចបន្តែមានអារម្មណ៍តែដូចខ្លួនឯងដូចខ្វះឯម្យ៉ាងដូចអត់បងដូចអត់ចេះមានអារម្មណ៍ដូចខ្វះទោះពេលអានសពៅទៅវាផ្ដល់ដូចខាងនូវរៀនរបស់ថ្មីហើយជួនកាលវាឲ្យយើង confident យើងជួនកាលមកម្យ៉ាងដែរអឺពេលនឹងអានដោយសារអាចយ៉ាងដែរបាទ ខ uh, so, uh, so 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 so, right ្ញុំសូមតាមលេខចំណុចនឹងតែសិផលមួយដែលខ្ញុំអានគឺឲ្យលោកសាមុនសេណាក់ The Infinite Game គឺតកតនឹងខ្ញុំគឺថាតកនឹង leadership skill ក៏ដោយជាការធ្វើកម្មងារក្រុមហើយអានទៅគឺមានអរំថាផ្លែពីព្រោះពីការចង់និយាយថាការងារតកនឹងការធ្វើកម្មងារក្រុមប៉ុន្តែក្រោយមកទៀតខ្ញុំទទួលបានចង់និយាយថា position ជាចង់និយាយថា student leader នៅក្នុងសាលាហើយក៏យើងមាន training ហើយតាមមកទៀតគឺយើងពភាសាជាច្រើនតទៅក្នុងចំណុចណោះហើយខ្ញុំគិតថាការអានសិផលមួយនេះគឺមានប្រយោជន៍ស្រាប់ប្រយោជន៍មែនតេគឺភាកច្រើនខ្ញុំលើកចំណុចទាំងនោះយកមកពិភាក្សានៅក្នុងក្រុមហើយខ្ញុំគិតថាវាជាជំនួយមួយដែលធ្វើឲ្យខ្ញុំអមអាចនည်យឲ្យពិភាក្សាជាមួយក្នុងក្រុមរបស់យើងអញ្ចឹងអមទីមួយអមជួយអភិវឌ្ឍខ្លួនហើយមួយទៀតនឹងគឺវាជួយយើងអាចជាអមក្នុងការងារដែលយើងអាចធ្វើជាប្រចាំថ្ងៃឬក៏ស្រាប់ការងារយើងនេះថ្ងៃណាក៏ high power ប្រភេទសមធេកច្រើនគឺវាអាស្រ័យនឹងប្រភេទសុផោដាល់សុផោខ្ញុំមានដែរនៅខាងក្រោយហ្នឹងប៉ុន្តែខ្ញុំអត់ទាន់បានអានទេប៉ុន្តែអាចទាក់ទងនឹងឧទាហរណ៍ថាបើស្អើយើងមានចំណាប់អារម្មណ៍ទាក់ទងនឹងអាជីពកម្មការបើកអាជីពកម្មអីផ្សេងៗហ្នឹងអឺគឺខ្ញុំគិតថាការអានសុផោគឺមានសារៈសំខាន់មែនទែនកាលណាយើងអានសុផោទៅវាអាចផ្ដល់នៅគំនិតយើងផ្សេងៗថាតើយើងគួ um run business យើងបែបណាអមហើយពេលមានបញ្ហានេះតើយើងគួរដោះស្រាយដោយរបៀបណាអញ្ចឹងអានឹងគឺជាចំណុចទាំងអស់ដែលអាចជួយទាំងកាងនេះទាំងខ្លួនឯងផ្ទាល់ដើម្បីឲ្យរីកចម្រើនបាទគាត់តែមិស្ í អញ្ចឹងមួយទៀតអឺអន្តរភពពីកន្លងមកយើងតែគិតអន្តរភពពីកន្លងមកអញ្ចឹងសភៅមួយណាដែល ថាមានអតិពលខ្លាំងឬជីវិតរបស់យើងដែរយើងមានអារម្មណ៍ថាវាផ្ដាល់ឆេនយើងខ្លាំងឬក៏គិតថាវាល្អខ្លាំងមែនទែនសម្រាប់យើងអឺសុផៅខ្ញុំគិតថាគ្មានសុផៅមួយណាដែលថាជាការផ្លាស់ប្ដូរខ្ញុំមកធំធេងមែនទែនទេប៉ុន្តែខ្ញុំគិតថាវាអាស្រ័យលើបញ្ញាបត្រអឺឧទាហរណ៍សុផៅទាក់ទងនឹងអឺទាក់ទងនឹង personal finance គឺហិរញ្ញវត្ថុហ្នឹងគឺខ្ញុំគិតថា risk out portfolio ដែរ សៀវភៅនឹងខ្ញុំលើតាំងពីយូរប៉ុន្តែគ្រាន់តែខ្ញុំអត់បានអានប៉ុន្តែដល់ពេលខ្ញុំចាប់ផ្តើមអានទៅអឺហើយខ្ញុំក៏បានអានសៀវភៅតទៀតដែលសៀវភៅនឹងគឺជនគឺរ៉ូបឺតគីយ៉ូសាក់គីហើយខ្ញុំក៏អានសៀវភៅមួយទៀត Cash Flow ទាក់ទងនឹង Cash Flow អឺអញ្ចឹងអឺវាជួយជំរុញឲ្យការគិតរបស់យើងក្នុងនាមជាអូថមអ្នកក្រម្នាក់អ្នកសិស្សម្នាក់ប៉ុន្តែក៏ដូចជាផ្នែកកម្រិតរបស់ខ្ញុំនិយាយថាអ្នកដើរកាត់អម ការអាជីវកម្មអញ្ចឹងហើយអានឹងគឺជំរុញឲ្យយើងថាតើយើងគួគិតបែបណាហើយធ្វើបែបណាឲ្យយើងមានស្ថិរភាពផ្នែកហេរ៉ៃវត្ថុហ្នឹងហើយអឺប្រភេទសភាវតេតតងនឹងអឺ learning skills គឺសភាវ limitless ដែលអ្នកពាន់ដោយ low um jump quick អឺហើយសភាវហ្នឹងគឺដោយខ្ញុំខ្ញុំលើកឧទាហរណ៍ពីមុនអញ្ចឹងអឺវាមានចំណុចជាច្រើនយ៉ាងតេតតងថាដាក់ឲ្យໄວពេលខ្លះយើងមានអារម្មណ៍ថា ខ្ញុំអត់អាចរៀនចំនួននឹងបានទេអញ្ចឹងហើយគាត់នឹងបង្ហាញពីវិធីសាស្ត្រតើយើងធ្វើបែបណាដើម្បីអាចចាប់យកចំនួនថ្មីដែលយើងដែលយើងមិនចង់រៀនហ្នឹងអមតើមានវិធីសាស្ត្រណាមផ្សេងៗក៏ដូចជាការផ្លាស់ប្ដូរទំលាប់ហើយមានសភៅមួយទៀតខ្ញុំអត់ចាំទេប៉ុន្តែតកតឹងនឹងការផ្លាស់ប្ដូរទំលាប់របស់យើងថាអ្វីដែលយើងធ្វើក្នុងរយៈពេលឧទាហរណ៍ថាបើយើងបង្កើតនៅទ្រលប់របស់យើងឧទាហរណ៍ថាអានសភៅយើងអត់ໄດ້ជួយចាត់អានសភៅទេប៉ុន្តែបើស្អាយើងកំណត់ពេលវេលាខ្លួនឯងឲ្យអានសភៅរយៈពេលថាមិនចាំបាច់ ឲ្យច្រើនដោយគេទេប៉ុន្តែអាច20នាទីហើយចន្លោះមកຫນ້າមួយកាលណាយើងធ្វើប្រហែលជា1ខែ2ខែតទៅវានឹងខ្លាយចិត្តទម្លាប់របស់យើងអឺយើងអាចសង្កេតមើលទម្លាប់ផ្សេងៗរបស់យើងពេលខ្លះយើងអត់ចង់ធ្វើទេហើយយើងអត់ដែលគិតថាយើងចង់ធ្វើទេប៉ុន្តែយើងធ្វើដោយអូតូបណ្ដោយអញ្ចឹងអាហ្នឹងគឺខ្ញុំចាប់អារម្មណ៍មែនទែនសពៅតេតឹងអឺចំណុចហ្នឹងហើយសពៅចុងក្រោយដែលខ្ញុំអានគឺសពៅខ្មែរគឺអឺ ដែលចេញពីអដតិកាលអមដែលនិពន្ធដោយបងស្រីកូនចាប់ញាសហើយនឹងសភៅដែលញុំក comp អានឡៅនឹងគឺសភៅគុណសិស្សជីវិតតកតឹងនឹងសភៅគុណសិស្សជីវិតដែលនិពន្ធដោយបងស្រីផ្សែងកិច្លីនឹងគឺញុំបែងចិត្តមែនតេនព្រោះប្រភេទសភៅរបស់គាត់នឹងគាត់ផ្ដល់នៅអត្ថបទខ្លីៗមាត់ទៅពីទៅឬក៏បៃទៅឬក៏ជាសាច់រឿងតូចមួយហើយបន្តមកទៀតគាត់បកស្រាយប៉ុន្តែនៅចន្លោះនឹងគឺអាចធ្វើឲ្យអ្នកយើងជាអ្នកអាននឹង អមហើយខ្ញុំជាអ្នកអានហ្នឹងពេលយើងអានសាច់រឿងហ្នឹងហើយយើងតាំងសួរខ្លួនឯងថាហេតុអ្វីបានជាកឹតអឺឲ្យសាច់រឿងហ្នឹងហើយតើវាទាកតងនឹងប្រធានប័ត្របែបណាអញ្ចឹងវាជួយឲ្យយើងគិតត្រាស់រិះពិចារណាអមថាហេតុអ្វីបានជាកឹតប៉ាប់សាច់រឿងហ្នឹងកាលពេលតទៅមកទៀតយើងអានការបកស្រាយរបស់កឹតហើយពេលការអានការបកស្រាយរបស់កឹតអញ្ចឹងហើយយើងអាចជិតថាអូយើងគិតត្រូវឬក៏យើងគិត ខុសផ្នែកណាមួយហើយយើងតើយើងអាចធ្វើមិនិច្ចដើម្បីផាសប្រដៅផ្នត់កំណត់ឬក៏យើងគួរផាសប្រដៅផ្នត់កំណត់យើងដ ਾਰੇ តេអឺមហើយខ្ញុំគិតថាការសរសេរអត្ថបទខ្លីៗហ្នឹងគឺល្អមែនតேត្រង់ថាយើងភ័យច្រើនគឺយើងចូលចិត្តបែបអម storytelling អឺមកាលណាយើងផ្ដោតជាអត្ថបទខ្លីគឺយើងងាយចាំមែនតេអឺមអញ្ចឹងហើយកាលណាយើងមានបញ្ហាស្ដៀងស្ដៀងគ្នាអញ្ចឹងយើងចាប់ដំណឹកហើយពេលយើងនឹកគិតដល់រឿងទាំងហ្នឹងគឺ ន nope, no yup. no, to... okay. um, ោះពេលនោះយើងនឹងអាចស្វែងរកវិធីដោះស្រាយបញ្ហាទាំងឡាយដែលយើងជួបអូខេអឺអ្នកកាក់ក៏បានឃើញទៅប្រើច្នេះបានបេចជួរដាក់ក្រោយអូខេអឺខ្ញុំនិយាយថាសិផៅបាទសិផៅនៅខាងក្រោយហ្នឹងគឺអានតិនចប់ទេអានប្រហែលជាបាន10ក្បាលសិផឹងខាងក្រោយហ្នឹងគឺមានសិផៅអង់គ្លេសប្រហែលជា20ក្បាលខ្ញុំទឹមអានបានប្រហែលជា8ក្បាលឯងប៉ុន្តែសិផៅខ្មែរហ្នឹងគឺ ខ្ញ <mankind> <dividends> <ob> <Donald metric> ុ <handci> <Givenfeed> okay. <mys> ំម <mys> ានមិត្តភក្តិម្នាក់គាត់គាត់យោមកអោយពេលគាត់ត្រឡប់មកប្រទេសវិញប្រទេសអាមេរិកវិញអមក៏ខ្ញុំបានសភាវខ្មែរចំនួន10ក្បាលអមហើយសភាវទាំងនោះគឺអមដូចខ្ញុំថាមានអ្នកឥណ្ឌូនេស៊ីច្រើនខ្ញុំទិញអានបានប្រហែលជា4ក្បាលទេអញ្ចឹងខ្ញុំសង្ឃឹមថាខ្ញុំនឹងអាចអានចប់ត្រឹមខែ6ខែ7ហើយនឹងបន្តចែករំលែកនៅក្នុងเพจរបស់ខ្ញុំផងដែរសង្ឃឹមអញ្ចឹងសង្ឃឹមអាចបន្តចែករំលែកទៀតអូខេបាទហើយអមមួយទៀត ឥឡូវក <laughs> <cose him ini> <cose> ំពុងអានសិភាយាយតើសិភាគឺកំពុងអានសិភាអំពីគុណសិស្សជីវិតនឹងឯងបងអខ្ញុំចិត្តចောက်ភាកមួយហើយចូលភាកពីរដល់ក៏ស្ពើទីមួយខ្ញុំអត់ចាំទៅពើទេខ្ញុំអត់ដឹងមើលទៅពើទេគឺខ្ញុំអានចេះតែអានអានតើលោកបាទក្រោតអសិភានឹងអត់សੌក្រាស់ទេខ្ញុំគិតថាប្រហែលជាដូចជា200តំពើខ្ទង់ប៉ុណ្ណឹងឯងហើយខ្ញុំអាន ណ <Nhè>, um, <Nhạc> okay. ៎បងនិយាយរួមតើខ្ញុំគិតថាខ្ញុំប៉ះដល់តើពើទី120 130ហ្នឹងអមអានរយៈពេល2 3ថ្ងៃហ្នឹងបាទអូខេហើយមួយទៀតនិយាយតើម្នាក់ម្នាក់គេដូចគេមានរបស់ដែលគេធ្វើរាល់ថ្ងៃអញ្ចឹងគេថាគេ BC រវល់អញ្ចឹងតើអញ្ចឹងគេថាអត់មានពេលអានអញ្ចឹងមិនបាទយើងមានពេលធ្វើមិនអត់មានពេលអានអញ្ចឹង អឺខ្ញុំគិតថា clear មួយនឹងគឺអ្នកណាក៏អាចនិយាយថាយើងរវល់ដែរអឺចឹងនិយាយថារឿងកិច្ចការងារក៏ដូចជាអឺកិច្ចការផ្សេងផ្សេងទៀតជាភាសាដូចយល់ជំនាន់ចឹងយើងកំពុងស្ទះសាខ្ញុំគិតថាយើងមិនរវល់24ម៉ោងទេអឺបើយើងរវល់24ម៉ោងប្រហែលជាការលើកការបកស្រាយរបស់ខ្ញុំប្រហែលជាប្រហែលជា in wallet អីអឺនិយាយរួមទៅ ណាគេក៏អាចនិយាយថាយើងរវល់ដែរប៉ុន្តែអ្វីដែលសំខាន់គឺការបែងចែកពេលវេលារបស់យើងខ្ញុំថាបើសិនថាយើងមានគោលដៅមេនគឺយើងនឹងជំនះអំឧបសគ្គទាំងនោះធម្មតាយើងអាចធ្វើដល់គោលដៅរបស់ខ្លួនឯងអំសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំតែងតែគិតអញ្ចឹងដែរពីមុនប៉ុន្តែអំសប្តាហ៍ថ្ងៃនេះឲ្យថាខ្ញុំរវល់ហើយខ្ញុំរៀនឬក៏អត់មានកិច្ចការសាមញ្ញៗធ្វើរហូតដល់ម៉ោង5អញ្ចឹង គឺចន្លោះពីម៉ោង5តម៉ោង7នោះគឺពេលខ្លះត නේ ពេលខ្លះមិនសូវចិត្តណែប៉ុន្តែខ្ញុំបែងចែកធ្វើហ្មិចម៉ោង5ម៉ោង6ពេលដែលខ្ញុំអឺខ្ញុំចាប់ពីការសិក្សាប្រចាំថ្ងៃហ្នឹងគឺខ្ញុំទាញសភាហ្នឹងខ្ញុំ mode A បណ្ដោយអឺដេអានម៉ោងហ្នឹងបើតើមកទៀតបើសិនបើតើមកទៀតបានខ្ញុំធ្វើភារកិច្ចផ្សេងៗដែលខ្ញុំត្រូវធ្វើស្រាប់នេះពេលយកប៉ុន្តែបើសិនជាចន្លោះម៉ោងនោះយើងរវល់យើងបែងចែកធ្វើហ្មិចអឺ អាយអានបាន10 20នាទីតើខ្ញុំគិតថាយើងអាចបែងចែកពេលវេលាបែបនឹងបានអឺបន្តមកទៀតមុនយើងចូលគេងអាចអាន20 30នាទីទៀតក៏ថាបានដែរអឺប៉ុន្តែសំណួរមួយទៀតគឺថាអឺសម្រាប់អ្នកមួយចំនួនបើស្ ਾਇ យយើងងាកមើលខ្លួនឯងអឺអាចសរសេរខ្ញុំចូលចិត្តសរសេរអឺកិច្ចការប្រចាំថ្ងៃអឺខ្ញុំមានកូនសៀវតូចមួយ តែថ្ងៃនេះខ្ញុំត្រូវធ្វើអីថ្ងៃស្អែកអញ្ចឹងម៉ោងនេះម៉ោងនេះម៉ោងនេះខ្ញុំត្រូវធ្វើអីពេលខ្លះយើងមិន follow តាមទាំងអស់ទេប៉ុន្តែយើង follow បានដើម្បីចរចាអឺប៉ុន្តែយើងអាចឃើញចំណុចអូចន្លោះម៉ោងនេះគឺចន្លោះម៉ោងនេះយើងអាចបញ្ចូលទៅក្នុងការអានបានមួយទៀតបើសិនជាយើងមានឱកាសមើល social media Facebook Instagram លើសព <íamos> ី30 <hi> នាទ hey, ីខ្ញ right <Wmer> ុំគិតថ <państwo> ាយើងអាចបែងចែកពេលវេលាមួយចំនួនទៅអានសម្ភៅបាននឹងគឺគ្រាន់តែការបកស្រាយរបស់ខ្ញុំប៉ុន្តែបើសិនជាអ្នកខ្លះទៀតគាត់អាចរវល់ទូទាំង24ម៉ោងខ្ញុំអត់ដឹងថាម៉េចដែរប៉ុន្តែហ្នឹងគឺខ្ញុំគិតថាគ្រាន់តែក្រឡេកមើលខ្លួនឯងសកម្មភាពខ្លួនឯងប្រចាំថ្ងៃហើយបែងចែកកំណត់ពេលវេលាម៉ោងតាមមួយដើម្បីអានហើយអានវាទៅប៉ុន្តែកុំកំណត់យកមួយម៉ោងទាំងម្ដង អាចជាកំណត់ត្រឹម15នាទីបន្តមកទៀតយើងចាប់ផ្ដើម increment គឺចាប់ផ្ដើមបកកានពេលវេលាហ្នឹងបាទនិយាយទៅវាដូចវាអត់ស្រួលទេអាចធានតឹងនឹងការបែងចែកពេលវេលាហើយយើង commit ហើយយើង discipline របស់យើងថាយើងនឹង commit ធ្វើតាមពេលវេលាហ្នឹងអឺវាអត់អត់ងាយស្រួលសម្រាប់និយាយទៅវាអត់ស្រួលទេអ្នកអាចធ្វើបានគឺសុំសារអញ្ចឹងណាហើយអឺ បន្តែមកគឺថាដូចនិយាយមែនដូចតេតុងនឹងយើងបែងចែកពីពលីហើយយើងសេអសេយើងមាន note list list សុភៅថាយើងធ្វើអីទៅទៅយើងមិនបានធ្វើទាំងអស់បន្តែយើងអាចធ្វើភាករួចច្រើនអញ្ចឹងយើងដឹងថាអីសំខាន់ដែលយើងត្រូវធ្វើអញ្ចឹងល្អតើមកគឺថា there's a good tip for អ្នកដែលចង់លឿនរៀនពីរបៀបនៃការគ្រប់គ្រងពលីរបស់ខ្លួនមានដូច note tip អីអញ្ចឹងក៏ល្អដែរអានសុភៅយើងសៀតកន្លែងអានសុភៅកន្លែងណាមួយហើយប្រឹង បន្តែមកសិតមកនឹងអត់និយាយកើតឡើយសិតពីរបីម៉ោងបន្តែមកទៅធ្វើមកមួយទៀតតែដល់សម្រាប់ខ្ញុំខ្ញុំអឺខ្លួនឯងខ្ញុំគិតថាអត់គួរជំរុញការអានពីរបីម៉ោងអឺទាំងម្ដងទេខ្ញុំគិតថាគួរអានវាមួយកម្រិតតិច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 ជាប្រចាំថ្ងៃប្រសើរជាងប្រោះបើស្អែកយើងស្រាប់អានពីរបីម៉ោងប្រចាំថ្ងៃហ្នឹងអឺ ដូចជាយើងចាំតាំងមករយៈពេលដែរគឺយើងសរុបពើមានច្រើនមែនតើអញ្ចឹងជាភាសាពេលខ្លះយើងអានតកតុងនឹងមេរៀនជីវិតឲ្យទុយទុយអញ្ចឹងយើងក្មេងអញ្ចឹងយើងកំពុងតែសិក្សាអំពីមេរៀនជីវិតអញ្ចឹងយើងគិតថាអានត្រឹម30ទំព័រប្រចាំថ្ងៃហ្នឹងរួចហើយយកវាទៅកត់ឬក៏ខ្ញុំជួយຈັດអរសសៃដាក់ក្នុងកូនសៀវភៅទៅចំណុចណាដែរខ្ញុំបាញ់ចិនអូខេផងគេថាអានមួយម៉ោងក៏វា បងក៏មិនអាចត្រួយដៃពួរជើកើបយើងបខំពេលក៏មិនល្អដែរយីលឹកណាអានលៀនណាយី enjoy មែនទេសបាយអានដើម្បីកំសាន្តតិចល្អជាងដូចអានម៉៉ាញ់10ទៅ20ទៅល្អតែមែនឯងអូខេអញ្ចឹងអាចចុងក្រោយមានអី add ទេមានអីចង់អានិយាយចុងក្រោយទៅទស្សនិកជនយីអាចមានពាក្យបិចអីចុងក្រោយតិច អឺចិញ្ច្រ្ងាយខ្ញុំមានអីទេឲ្យខ្ញុំមានតែអរគុណដល់អ្នកដែលបានអឺប្រខៃពីចំណាប់អារម្មណ៍ហើយក៏បានចូល follow page អឺខ្ញុំក៏ជួយបន្តថាយើងជួបរួមទាំងអស់គ្នាអាចជាមួយផ្នែកតូចនៃសង្គមរបស់យើងបណ្ដោះណោអំទម្លាប់ហើយក៏ជួយការប្រែទម្លាប់មួយចំនួនរបស់យុវជនដែលក៏អាចជាធ្វើខុសផ្លូវនឹងដើម្បីឲ្យមកមាននៅទម្លាប់នៃការអានសិភាវហើយខ្ញុំក៏ថា យុយយូ tau យើងនឹងដឹងពីអត្ថប្រយោជន៍នៃការអានសភាវអានសភាវភ្លាមມັນអាចធ្វើឲ្យយើងឃើញផលិតផលភ្លាមៗតេការអានសភាវគឺយុយយូ tau យើងនឹងឃើញផលិតផលហ្នឹងនាថ្ងៃអនាគតឬក៏ overtime យើងនឹងឃើញផលិតផលអញ្ចឹងខ្ញុំមានតែសូមទាំងអស់គ្នាឲ្យជួយជំរុញជាផ្សះខ្មែងៗហ្នឹងបង្កើតជាតម្លប់ឲ្យគ្នាអានសភាវពីខ្មែងៗបាហាញសភាវជាជាងបាហាញអឺ ប្រើប្រាស់កុំព្យូទ័រឬក៏ប្រើប្រាស់ Facebook ហ្នឹងហើយប៉ុន្តែចង់យល់ថាបាទៗសម្រាប់ខ្ញុំវិញខ្ញុំមិនមែនថាมันគួរប្រើទេប៉ុន្តែប្រើឲ្យមាន limit ឲ្យមានហ្នឹងហើយ limit ហ្នឹងវាគឺថាសំខាន់សម្រាប់ក្មេងដែលកើតមកយើងចង់ set example ឲ្យក្មេងគេថាយើងឲ្យទៅធ្វើទៅល្អជាងមែនទេព្រោះគាត់ចាប់ដើមអភិវឌ្ឍខ្លួនក៏ប៉ុន្តែលូតលាស់ គាត់ក្បាលហើយសាទរពីកាយបងគាត់ជាងប៉ះសិនយើងផ្ដល់នៅចំណេះដឹងឲ្យគាត់រត់ល្អជាងពួយផ្សេងហ្នឹងឯងបងគេថាល្អមែនទែនហើយអ្នកនាងនាងសូមកុំផ្លិច ទៅ like ឬ page របស់ Sukheur ផងខ្ញុំដាក់ link នៅលើវីដេអូហើយនៅខាងក្រោមអាចចូលទៅចុចទៅ link របស់គាត់ដើម្បីតាមដាននៅវីដេអូជីច្រើនតេតតុងសភៅហើយគាត់ធ្វើការ review សភៅជីច្រើនដែលនិពន្ធដោយអ្នកនិពន្ធនៅប្រទេសកម្ពុជាហើយយើងអាចពភាសាគ្នាតែកន្លែងហ្នឹងហើយសួរគ្នាទៅវិញទៅមកតេតតុងសភៅហើយក៏ជួយការអាចខ្ចីតភៅគេថាបានមកមិនដឹងទេតែ maybe Sukheur ប្រហែលជាមានអ្នកណា អាចឲ្យចេតភៅតើអាចទៅខ្ចេះបានអាចខ្ចេះបានអត់បើមានអ្នកចង់ទៅខ្ចេះទៅភៅឯងអឺ m អញ្ចឹងតែសភៅខ្ញុំខ្ញុំមានតែនៅអឺ m ខ្ញុំនៅញូវយ៉កអញ្ចឹងហើយសភៅខ្ញុំមានតែនៅខាងនេះទេអឺ m ប៉ុន្តែមិត្តបងប្អូនអាចចូលទិញបានភេទច្រើនទៅខ្ញុំអឺ m ចែករំលែកគឺខ្ញុំប្រាប់អ្នកនិពន្ធឲ្យអាចជាបង្ហាញពេចថាយើងអាចទំនាក់ទំនងទៅអានសភៅទំនាក់ទំនងទៅទិញសភៅបានណាហើយខ្ញុំគិតថាអឺ m សភៅវាអាចមានយើងគិតថាតម្លៃថ្លៃប៉ុន្តែបើស្អាងយើងគិតមកវិញថា ការចំណាយរបស់យើងតើយើងចង់ចំណាយលុយបែបណាអូថាថាបើសិនយើងញ៉ាំកាហ្វេអូថាយើងចូលកន្លែងញ៉ាំកាហ្វេរឹងប្រហែលបន្តិចតើមកពេល3រៀលយើងឈប់ញ៉ាំកាហ្វេតែពីរដងទទួលបានសុភមัยក្បាលអញ្ចឹងខ្ញុំគិតថាអាចធ្វើបានយកឲ្យមកក្បាលមួយខែក៏ល្អដែរបាទបាទនឹងឯងសំខាន់មែនទែនគឺទទួលអានជាពិសេសរបស់ដោយបងដោយសារបង Focus ច្រើនទៅក្នុងការវិន័យយោហើយផ្សេងផ្សេងជាពិសេសវាយោភាពហ៊ុនអိုင်းអញ្ចឹងអឺ បងគណនិតសម្ភៅការអានសម្ភៅគឺសំខាន់ព្រោះថាវាបរៀនយើងឲ្យអានរបាយការណ៍ផ្សេងៗចេះស្រាវជ្រាវចេះរកមើលវិធីសាស្ត្រហើយវាអាចធ្វើយើងកាន់តែឆ្លាតជាងមុនរបៀបយើង process information អីផ្សេងយើងអាចពលមានអីផ្សេងផ្សេងយើងចាប់ចាប់បានអាហ្នឹងហើយវាជួយខ្លួនការវេនយូមើលរបាយការណ៍អញ្ចឹងយើងអាចដើរលឿនជាងនឹងវីដេអូផ្សេងទៀតព្រោះថានឹងគេជាការប្រកួតប្រជែងបើយើងមិនមិនរหัสរហូត អការក្នុងការមើលពលមៀមសេមសេងក៏មិនល្អដែរហើយវាជម្រុញឲ្យយើងមាន confidence ក្នុងការវិនិយោគឲ្យយើងឆ្លាតជំនុនធ្វើការសម្ដែងចិត្តមួយដែលត្រូវលើការដោយសារយើងបានអានពលមៀមសេមសេងយើងចេះសម្ដែងចិត្តផ្សេងផ្សេងធ្វើឲ្យការវិនិយោគរបស់យើងនឹងទទួលបានភាពជោគជ័យបាទអញ្ចឹងអរគុណច្រើនសុខិតនៅពេលពលាដែលបានចូលរួមមកអាស្ដាចង់ដឹងហើយសង្ឃឹមថាបើស្ិនអ្នកអរគ្រីចង់ ចូលមើលសុខឿតអាចចុច link នៅខាងក្រោមលើវីដេអូដែលខ្ញុំដាក់បានហើយបង support tip មែនទេកន្លែង page មួយហ្នឹងហើយសង្ឃឹមថាអាចក្រូច្រើនមានអ្នកចាប់អារម្មណ៍កាន់តែច្រើនហើយអញ្ចឹងអរគុណអ្នកទាំងអស់ដែលបានមើលវីដេអូរបស់សុខឿតតែខ្ញុំហើយសូមកុំភ្លេចចុច subscribe អាស្ដាចង់ដឹងផងហើយបើមាន comment អីសូម comment ខាងក្រោមហើយបើចិត្តជាចង់តេតតងសុខឿតពលមានខ្ញុំដាក់ខាងក្រោមបាទអរគុណច្រើនអរគុណសុខឿតបាទអរគុណជារីករាយបង ピッ